bạn tôi sẽ chắc là sầm rập cái gì là praner AI studio.google.com ដែលត្រូវការ deploy ប៉ុន្តែ deploy យើងត្រូវការក្នុងករណីដែលយើងអត់ deploy យើង send link ទៅឲ្យអ្នកដទៃមើលអត់បង្ហាញចេញទេតោះតែយើង deploy បានយើងមាន public link មួយអញ្ចឹងយើងធ្វើយ៉ាងម៉េចដើម្បីអាចឲ្យគេចូលមើលនៅអ្វីដែលយើងបានធ្វើរួចរាល់នៅលើ AI របស់ Google អញ្ចឹងវិធីសាស្ត្ររបស់យើងដែលយើងអត់ចង់ deploy កំណត់ដូចជា visa card ដាក់ជាមួយនឹង Google គ្នាយើងអាចប្រើវិធីសាស្ត្រមួយបានដែលអាច upload ទៅលើគេហទំព័រ hosting free netly free ហ្នឹងហើយអញ្ចឹងមានច្រើនទៀតដែលយើងអាច upload ទៅ free បានអញ្ចឹងរបៀបដែលយើង upload បានយើងធ្វើទាំងអស់គ្នាទី1គ្នាយើងត្រូវ save វាទៅក្នុង GitHub សិនអញ្ចឹងយើង connect GitHub អញ្ចឹង account ខ្ញុំនេះ connect រួចរាល់ហើយយើងគ្រាន់តែ save ទៅ GitHub ទៅឧទាហរណ៍ថាឥឡូវយើងដាក់ខ្មែរខ្មែរ web អូខេអញ្ចឹង private ផ្លេចដាក់ខាងក្រោមតោះយើងចុច create git repo អូខេអញ្ចឹងនេះយើងចុចប៊ូតុង commit all change អូខេរួចរាល់អញ្ចឹងយើងបានបញ្ជូន source code ទៅលើ GitHub រួចរាល់រួចរាល់ហើយណាហ្នឹងហើយអញ្ចឹងជំហានបន្តទៀតយើងត្រូវតែចូលទៅ sign up នៅ netlify.com sign up មកហើយការ sign up យើងអាចជ្រើសរើសជាមួយនឹង GitLab ក៏បាន GitHub ក៏បានដែរប៉ុន្តែពេលដែលយើង deploy វាមាន option ឲ្យយើងអាចជ្រើសរើសបានចេញពី GitLab ឬក៏ GitHub អូខេតោះអញ្ចឹងទៅអនុវត្តបន្ទាប់ទាំងអស់គ្នាប៉ុន្តែសូមខ្ញុំបានធ្វើការ testing ហើយយើងមានបញ្ហាមួយនៅកន្លែង index.html អញ្ចឹងខ្ញុំបានតេស្តទៅគឺមានបញ្ហានៅចំណុចហ្នឹងអ្នកទាំងអស់គ្នាកន្លែងនេះមួយខាងក្រោម div id attribute id root នេះខាងក្រោមនេះគឺយើងយក script មួយអញ្ចឹងយើងបាត់ script ហ្នឹងអញ្ចឹងចាំបន្តិចខ្ញុំបើកខ្ញុំទៅយក script មកហើយចាំបន្តិចវាអត់អូខេផាសហើយពីរដងអត់ចូលសញ្ញាអញ្ចឹង script មួយនេះជា script ដែលយើងត្រូវ load file index.tsx ដែលយើង create ដំបូងវាត្រូវមានអាហ្នឹងប៉ុន្តែ Google AI អត់ដឹងថាតើវាអត់ add អាហ្នឹងចូលអត់ដឹងថាបញ្ហាអីចឹងណាតែបន្ទាប់វារួចរាល់យើង save វាម្ដងទៀតមិញ save ហ្នឹងមិញខ្ញុំអត់តន់ save មិញចាំបន្តិចហើយជាអូខេចឹងយើង modify ទៅលើ file មួយហ្នឹងអូខេ commit ដល់ទៀតណាតែបាត់កន្លែង script ហ្នឹងវាអត់ដំណើរការទេណា script នេះអូខេជំហានបន្ទាប់ពីយើងរួចរាល់អស់ហើយគេហទំព័រយើងដែលយើងបានឲ្យ AI ជួយ design ចេញទម្រង់បែបនេះឥឡូវនេះយើង
អត់មានវិធីសាស្ត្រក្នុងការ deploy ក្រៅពីដាក់ visa card នៅនេះទេអញ្ចឹងណាអញ្ចឹងមានតែយើងផ្លាស់ប្ដូរទៅលើ hosting free បែបនេះដើម្បីយើងអាច access public link បានអញ្ចឹងយើងចូលទៅខាងនេះវិញ Delivery របស់យើងវិញយើង add project ថ្មីហើយយើងជ្រើសរើស import existing project មានន័យថាយើងអាចយកចេញពី GitLab GitHub បានអញ្ចឹងដល់នេះយើងគេឲ្យជ្រើសរើសអញ្ចឹងយើងចូលចេញពីក្នុង GitHub អូខេនៅក្នុងនេះដោយសារតែខ្ញុំ setting ក្នុងការឲ្យ list នៅក្នុង repo ចេញពីក្នុង Git ហាប់របស់ខ្ញុំមានតែ3ទេណាអញ្ចឹងយើងអាចចុចកន្លែងនេះដើម្បី add ចាំបន្តិចកន្លែងណាឡើយ add អូខេអញ្ចឹង scroll មកខលតិចមិញតោះនេះមិញនេះចុចខាងក្រោម config the Netlify app on GitHub អញ្ចឹងមកខ្ញុំអសរាយវានេះកន្លែងនេះគេដោយសារតែខ្ញុំជ្រើសរើសតែ3 repo ទេអញ្ចឹងក្រៅពីហ្នឹងវាអត់មកណាអញ្ចឹងឡើយខ្ញុំ select ថ្មីចាំបន្តិចដាច់ share screen តោះម្ដងទៀតមិនដាច់ share screen អូខេសូមម្ដងទៀតអញ្ចឹងពេលដែលខ្ញុំជ្រើសរើសខ្ញុំ setting រើសតា3 repo ទេអញ្ចឹងយើងអាចជ្រើសរើសថែមទៀតចុចកន្លែង config នេះមកអូខេបន្តមក scroll មកក្រោមបន្តិចយើងជ្រើសរើសយក repo ដែលយើងបាននេះមុនហ្នឹងគេដែលយើងដាក់ e ខ្មែរបែបណាអូខេចុច save មកបន្តមកទៀតតទៅពីរួចរាល់យើងឃើញ load មកហើយចុចលើ repo របស់យើងមិញហើយបន្តមកនេះដោយសារតែខ្ញុំបង្កើតជា team បង្កើតអីមានហើយស្រាប់តែគ្នាយើងអត់ទាន់មានregister ដំបូងវាទាមទារឲ្យយើងពេញហើយអញ្ចឹងណាខ្ញុំដាក់មកក៏ចុចអូខេចឹង available បើសិនជាអត់ available ទេយើង change បន្ថែមទៀតលេខ1លេខ2អញ្ចឹងណាអូខេនេះ main deploy ត្រឹមត្រូវហើយជាចេញពី brand main ណាអូខេ npm run build នេះអត់ទេហើយតកតទៅនឹង environment env វិញក្នុងករណីដែលយើងប្រើប្រាស់មានន័យថាខ្ញុំបង្ហាញមួយទៀតនៅក្នុង source code យើងអត់មាន setting ជាមួយនឹង key អីគេខ្លះ key ដូចជាGemini API key ឬ key មួយចំនួនណាដែលនៅក្នុង env តោះចុចខ្ញុំបង្ហាញអ្វីដែលខ្ញុំធ្លាប់ធ្វើពីមុនវាមានយើងត្រូវមើលដែរចេះមើលថាតើនេះកន្លែង service កន្លែង service នេះគេមានយ៉ាងគេ API key ចឹងនៅក្នុងករណីដែលយើងមាន API key ភាសាដាច់ share screen ចាំបន្តិចអូខេ share ខុសទីតាំងនេះចាំបន្តិចអូខេនឹងអញ្ចឹងក្នុងករណីដែលយើងមាន API key បែបនេះយើងត្រូវតែយកហ្នឹងឈ្មោះហ្នឹងយកទៅដាក់នៅក្នុងកន្លែងនេះហើយយើង add key ចូលមកអញ្ចឹងណាតែបើសិនជាឥឡូវដោយសារតែ project គេហទំព័រដែលខ្ញុំ design នេះឲ្យ AI design ធ្វើឲ្យហ្នឹងអត់មាន setting
setting សម្រាប់ service ឬ key អីទេអញ្ចឹងយើងអត់ត្រូវដាក់វាទេណាហ្នឹងតោះអញ្ចឹងយើង deploy តែម្ដងតែមួយ flat ទេហើយដោយសារខ្ញុំ record វីដេអូខ្ញុំយូរដោយសារតែខ្ញុំត្រូវបញ្ចូលគ្នាយើងពីមួយដំណាក់កាលទៅមួយដំណាក់កាលអញ្ចឹងណាចាំវាយូរអញ្ចឹងហើយយើងវែងតិចតែគ្នាយើងព្យាយាមមើលមកតិចប្រហែលជាប្រហែលនាទីហ្នឹងគ្រប់គ្រាន់ណាអូខេនេះ public រួចរាល់តទៅរួចរាល់នេះ link នេះមួយនេះចូលមើលមកអូខេនេះឃើញទេអ្វីដែលយើង design នៅក្នុង AI នេះមិញអូខេ design នៅក្នុង AI នេះមិញមានប្រហែលហ្នឹងឃើញចេញមកចុះបើក្នុងករណីយើងបន្ថែមបន្ថយទៀតបានពេលដែលយើងឧទាហរណ៍ឥឡូវខ្ញុំសាកលបងកែនេះពាក្យពេចន៍នេះមួយខ្ញុំលុបវាចេញអញ្ចឹងណាចាក្នុងករណីលុបចេញហើយយើងគ្រាន់តែ commit code ទៅកាន់ GitHub ទៅនៅលើនេះនៅលើ server dashboard ផុសNetlify ហ្នឹងវានឹងទាញ code ដែល update ចុងក្រោយដោយស្វ័យប្រវត្តិអញ្ចឹងយើងមិនចាំទៅធ្វើអីទៀតទេ deploy តែម្ដងចប់ហើយតោះឥឡូវយើងសាកល្បងចូលទៅកាន់ index.tsx អត់មានទេនៅក្នុងគេឯណា home នេះយ៉ា home យើង search ពាក្យយ៉ានេះពាក្យហ្នឹងមិញណាតោះខ្ញុំលុបវាចេញចុចរក្សាទុកសិននេះ save ទុកសិនហើយយើងមកមើល code យើងវិញយូរទេប្រហែលជាម៉ាស៊ីនខ្ញុំវា slow អូខេរួចរាល់យើងមើលឲ្យ preview វិញយ៉ាអញ្ចឹងវាបាត់ហើយអូខេបាត់ហើយណាយ៉ាបាត់ហើយនៅលើនេះយ៉ាអត់ទាន់បាត់ទេពាក្យពេចន៍មិញណាតោះតែយើង commit code ទៅកាន់ GitHub សិនអូខេអញ្ចឹងយើង git commit មកនេះ save to git មកនេះអ្វីដែលយើង update វិញគេ modify ចុច commit មកអូខេរួចរាល់យើងមកចូលមើលនេះវិញវាកំពុងតែទាញមកឡើយមើលទាញហើយហើយទាញចប់ហើយហ្នឹងទៅ reload នេះមើលអត់ចាំតិចឬក៏ត្រូវ redeploy អូនេះអូខេ building មុនហ្នឹងយើងចប់នេះមួយម៉ោងប្រហែលនេះតាមតាមកថ្មីដែរអញ្ចឹងវាយើង take time បន្តិចនេះរួចរាល់តោះតែ reload យើងមានតែធ្វើអីហ៎អត់មាន redeploy ទេគ្រាន់តែពាក្យពេចន៍ទេយើង add module បានយើងត្រូវ redeploy ហ៎គ្រាន់តែយើង commit code ទៅកាន់ GitHub ហើយរងចាំឲ្យhosting free Netlify នេះវា deploy យើងម្ដងទៀតហ៎ចារួចរាល់ប៉ុណ្ណឹង